ះចិត្តប្រឹងប្រែងឲ្យខំខិតគិតគូផ្ដាច់ញាលោកអ្នកនាងស្ដាប់ជាទីមេត្រីកីឡាស៊ីហ្គេមឆ្នាំ2023ជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះដូច្នេះហើយដើម្បីឲ្យកម្មវិធីមួយនេះប្រព្រឹត្តទៅបានល្អប្រសើរត្រូវតែមានការចូលរួមពីប្រជាពលរដ្ឋនៅគ្រប់មជ្ឈដ្ឋានទាំងអស់មួយវិញទៀតក្នុងព្រឹត្តិការណ៍នោះដែរក៏ត្រូវការអ្នកស្ម័គ្រចិត្តចំនួន 10,000 នាក់ទាំងអ្នកមានជំនាញនិងគ្មានជំនាញរួមទាំងជនពិការផងដែរដើម្បីជាកម្លាំងស្នូលបំពេញការងារទៅតាមមុខងារតាមផ្នែកនីមួយៗហើយសម្រាប់ប្រជាពលរដ្ឋរស់នៅតាមបណ្ដាខេត្តដែលនឹងត្រៀមរៀបចំការប្រកួតដូចជាខេត្តសៀមរាបក្រុងព្រះសីហនុកំពតកែបនិងខេត្តកំពង់ស្ពឺជាដើមត្រូវបានផ្ដល់អាទិភាពក្នុងការចូលរួមធ្វើជាអ្នកស្ម័គ្រចិត្តដើម្បីជ្រាបច្បាស់ពីបញ្ហានេះសូមលោកអ្នកនាងស្ដាប់បទយកករបស់វិទ្យុជាតិកម្ពុជាដូចតទៅលោកអ្នកនាងស្ដាប់ជាទីមេត្រីបច្ចុប្បន្នយើងសង្កេតឃើញថាគណៈកម្មាធិការខឹមសុខកំពុងមមាញឹកជំរុញឲ្យស្ថាប័នពាក់ព័ន្ធទាំងអស់រៀបចំកម្លាំងការងារសម្រាប់ត្រៀមក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមឆ្នាំ2023ប្រព្រឹត្តទៅដោយមហាអាចារ្យអេចដាមវត្តចម្រើនអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023មានប្រសាសន៍នៅក្នុងកម្មវិធីសន្ទនាមតិជីវិតយើងសង្គមយើងថាដើម្បីឲ្យព្រឹត្តិការណ៍ដ៏ធំមួយនេះទទួលបានជោគជ័យលុះត្រាតែមានអ្នកស្ម័គ្រចិត្តចូលរួមតម្រូវតាមមុខងារនីមួយៗនិងតាមប្រភេទកីឡាទាំង35ទៅ40ប្រភេទកីឡាដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះទាំងនេះដោយហេតុថាអ្នកស្ម័គ្រចិត្តទាំងអស់គឺជាកម្លាំងស្នូលសម្រាប់ជួយធ្វើឲ្យចរន្តការងារដែលរៀបចំក្នុងព្រឹត្តិការណ៍នោះប្រព្រឹត្តទៅបានដោយរលូនបានន័យថាបើអត់មានពួកគាត់ទេសរសៃឈាមសរសៃសរសូមទាំងអស់របស់ព្រឹត្តិការណ៍ហ្នឹងមិនអាចដើរបានទេពួកគេដែលនៅក្នុងព្រឹត្តិការណ៍កីឡាគេហៅថាគាត់គឺជា DNA of the game បានន័យថាគាត់គឺជាសារធាតុពិសេសគឺជាក្របឈាមនៃចលនាការងាររបស់ព្រឹត្តិការណ៍ទាំងមូលបើព្រឹត្តិការណ៍នេះជោគជ័យបានជោគជ័យមិនបានគឺដោយសារតែការបំពេញភារកិច្ចនិងកម្លាំងរបស់ពួកគាត់ហ្នឹងហើយពួកគាត់នៅគ្រប់ទីកន្លែងហើយពួកគាត់ធ្វើការងារទាំងជំនាញផងការងារបម្រើសេវាផងការងាររួមរីរយៈផងហើយគាត់គឺជាទូតសុខឆន្ទៈនៃព្រឹត្តិការណ៍ SEA Games Asian Para Games របស់យើងនឹងទាំងមូលបាទពួកគាត់10,000អ្នកសម្លេងរបស់គាត់ទៅគ្រប់ទីកន្លែងពេលគាត់ចាប់ពីការងារទៅគាត់ទៅតាមភូមិតាមស្រុកតាមខេត្តតាមអីរបស់គាត់គាត់ខ្លាយទៅជាអ្នកនាំសារល្អល្អគាត់ត្រូវបង្ហាញដល់ប្រជាពលរដ្ឋនៅជុំវិញគាត់គ្រួសារគាត់នឹងថា SEA Games Asian Para Games ហ្នឹងគឺពិតជាមានភាពអស្ចារ្យហើយកម្ពុជាធ្វើបានជោគជ័យអញ្ចឹងគាត់ជាមនុស្សសំខាន់ដើម្បីនាំសារទាំងអស់នេះទៅឲ្យប្រជាពលរដ្ឋយើងហើយមានមោទនភាពទាំងអស់គ្នាគណៈកម្មាធិការរៀបចំស៊ីហ្គេមនឹងធ្វើការសហការជាមួយសហភាពសហព័ន្ធយុវជនកម្ពុជាមន្ទីរអប់រំយុវជននិងកីឡាអភិបាលខេត្តទាំងអស់ដើម្បីបង្កលក្ខណៈងាយស្រួលសម្រាប់អ្នកចង់ចុះឈ្មោះស្ម័គ្រចិត្តស៊ីហ្គេម2023អេចដាមមានប្រសាសន៍បន្តទៀតថាសម្រាប់លក្ខណៈបច្ចេកទេសក្នុងការចុះឈ្មោះស្ម័គ្រចិត្តមាន2គឺការចុះឈ្មោះដោយផ្ទាល់និងតាមប្រព័ន្ធអនឡាញដែលការចុះឈ្មោះនេះមិនកំណត់អាយុឡើយឲ្យតែមានឆន្ទៈចង់ចូលរួមមានសុខភាពល្អនិងមានពេលវេលាគ្រប់គ្រាន់សម្រាប់ការចុះឈ្មោះនឹងធ្វើឡើងនៅដើមឆ្នាំ2022ចាប់ពីខែមករាដល់ខែមិថុនាហើយគណៈកម្មការនឹងពិនិត្យមើលថាគ្រប់គ្រាន់ឬខ្វះខាតធ្លាក់ឬជាប់6ខែបន្តទៀតនឹងធ្វើការជ្រើសរើសបំពេញបន្ថែមគឺយើងនឹងរៀបចំបែបផ្សាយមួយដែលយើងហៅថា SEA Games 2023នៅកម្ពុជា SEA Games 2023ហ្នឹងគឺចូលទៅក្នុង website ហ្នឹង website នេះធ្វើចិត្តរួចរាល់ហើយហើយវាមានកន្លែងមួយដាក់ថាចុះឈ្មោះអ្នកស្ម័គ្រចិត្តអញ្ចឹងយើងដាក់ថាខ្ញុំអ្នកស្ម័គ្រចិត្តចុចទៅលើហ្នឹងទៅគឺឃើញមានទម្រង់បែបបត់នៃការបំពេញនៃការរៀបចំដាក់ឈ្មោះចូលមកក្នុងការបម្រើការងារហ្នឹងហើយទម្រង់បែបបត់នេះគឺថាយើងធ្វើឲ្យមានភាពងាយស្រួលគឺតាម website ផងនឹងអាចយក website ហ្នឹងមកដាក់នៅលើទូរស័ព្ទ smartphone របស់យើងហ្នឹងយើងហៅថាយើងដាក់ថា app application ហ្នឹងគឺជា app មួយជាបបបត់មួយដែលបើកងាយស្រួលចុះឈ្មោះតាមទូរស័ព្ទយើងហ្នឹងដែរបាទអញ្ចឹងចុះឈ្មោះតាមទូរស័ព្ទក៏បានចូលទៅ website ក៏បានតាម app ក៏បានតាម Facebook ក៏បានប្រព័ន្ធហ្នឹងមកថាយុវជនរបស់យើងគាត់ធ្លាប់ប្រើធ្លាប់មើលធ្លាប់ឃើញហើយគាត់អាចចុះឈ្មោះបាន
អេចដងវត្តចម្រើនមានប្រសាសន៍លើកឡើងពីការជ្រើសរើសអ្នកសមាជិកបន្ថែមទៀតថាអ្នកសមាជិកគឺយើងប្រមូលយកទាំងអស់ទាំងក្មេងចាស់ប្រុសស្រីជនជាតិខ្មែរជនជាតិបរទេសអីអញ្ចឹងយើងអត់បានប្រកាន់នៅអាយុនៅពណ៌សម្បល់នៅនិន្នាការនៅស្អីស្អីទេឲ្យតែពួកគាត់មានស្មារតីស្ម័គ្រចិត្តដោយមានលក្ខខណ្ឌតម្រូវមួយចំនួនដូចជាសុខភាពយើងរើសទាំងជនពិការទៀតគាត់មានពិការភាពហ្នឹងគាត់អាចចូលមកបម្រើការងារបាននៅកន្លែងណាដែលគាត់បម្រើបានហើយជាពិសេសគឺបម្រើការនៅក្នុង Asian Para Games គឺការប្រកួតកីឡាជនពិការអាស៊ីនេះអាស៊ីនហ្នឹងដែលយើងត្រូវការគាត់ត្រូវការលើកទឹកចិត្តគាត់ត្រូវការជំរុញឲ្យគាត់នៅចូលមកព្រឹត្តិការណ៍ហ្នឹងដើម្បីគាត់មោទនភាពគាត់ដឹងគាត់ឃើញគាត់មើលឃើញថាគេជនពិការកីឡាករអតពលិកជនពិការហ្នឹងមិនក៏ប៉ុន្តែអាចធ្វើអ្វីអ្វីបានអាចប្រកួតកីឡាបានដូចមនុស្សអត់ពិការដែរអីចឹងនៅក្នុងកម្មវិធីសន្តានមតិជីវិតយើងសង្គមយើងនៃអគ្គនាយកដ្ឋានវិទ្យុជាតិកម្ពុជាអេចដមបានមានប្រសាសន៍លើកឡើងបញ្ជាក់ថាអត្ថប្រយោជន៍សម្រាប់អ្នកចូលរួមស្ម័គ្រចិត្តនិងទទួលបានក្នុងព្រឹត្តិការណ៍នោះគឺកិត្តិយសបទពិសោធន៍នៃការរៀបចំព្រឹត្តិការណ៍ធំៗមានទំនាក់ទំនងសាមគ្គីភាពជាមួយប្រទេសដទៃពិសេសបណ្ដាប្រតិភូកីឡាទាំងអស់ដែលបានមកចូលរួមបន្ថែមពីនោះក៏មានការយកចិត្តទុកដាក់ខ្ពស់ពីគណៈកម្មការរៀបចំការប្រកួតពេលបម្រើការងារដោយការផ្ដល់នូវសម្ភារបំពាក់ដែលមានការច្នៃម៉ូដដែលស្អាតហើយប្លែកដូចគ្នាក្នុងចំណោមមនុស្ស 10,000 នាក់ដែលធ្វើឲ្យពួកគាត់មានចិត្តសប្បាយរីករាយនិងជាតិយើងទាំងមូលមានមោទនភាពផងដែរពេលដែលគាត់ចប់ពីការងារនេះទៅគាត់នឹងទទួលបានវិញ្ញាបនបត្របញ្ជាក់មួយថាគាត់ជាអ្នកស្ម័គ្រចិត្តអាជីពនៅក្នុងការរៀបចំការប្រកួតកីឡា SEA Games នៅកម្ពុជា2023ហើយពេលដែលគាត់បានវិញ្ញាបនបត្របញ្ជាក់ហ្នឹងពេលដែល SEA Games នៅស្រុកគេគាត់អាចដាក់ពាក្យទៅធ្វើអ្នកស្ម័គ្រចិត្តនៅស្រុកគេបានទៀតអញ្ចឹងអត្ថប្រយោជន៍របស់គាត់ជាអត្ថប្រយោជន៍សម្រាប់អន្តរជាតិទាំងមូលមិនមែនសម្រាប់តែជាតិយើងទេអញ្ចឹងពពោះយើងក៏យើងត្រៀមទទួលអ្នកស្ម័គ្រចិត្តបរទេសនៅប្រទេសម្ដាអាស៊ីអាគ្នេយ៍ហ្នឹងដែលគាត់ធ្លាប់ធ្វើអ្នកស្ម័គ្រចិត្តហ្នឹងគាត់អាច apply អាចដាក់ពាក្យស្នើសុំមកធ្វើជាអ្នកស្ម័គ្រចិត្តនៅកម្ពុជាដោយភ្ជាប់ជាមួយនឹងសារកបတ်វិញ្ញាបនបត្រដែលគាត់ធ្លាប់ធ្វើអ្នកស្ម័គ្រចិត្តនៅក្នុង SEA Games ឬក៏ព្រឹត្តិការណ៍កីឡាធំៗនៅក្នុងប្រទេសគាត់យើងអញ្ចឹងណាយើងទទួលបានទាំង certificate ដែលបញ្ជាក់គាត់នឹងហើយគាត់អាចប្រើប្រាស់បានទាំងយើងប្រើប្រាស់បានទៅអនាគតទៀតបាទអេចដមមានប្រសាសន៍លើកឡើងទៀតថាអ្នកស្ម័គ្រចិត្តបានបែងចែកជា3សន្តានសន្តានទី1អ្នកស្ម័គ្រចិត្តមានការមមាញឹកច្រើនក្នុងការបំពេញការងារហើយនៅជាប់ជាមួយភ្ញៀវ24ម៉ោងឬក៏អ្នកស្ម័គ្រចិត្តដែលត្រូវបានគណៈកម្មការ SEA Games តែងតាំងជាប្រធានក្រុមត្រូវទទួលបានការឧបត្ថម្ភជាសាច់ប្រាក់លើកទឹកចិត្តការអប់រំបណ្ដុះបណ្ដាលវិញ្ញាបនបត្រសម្ភារបំពាក់អាហារនិងការស្នាក់នៅសន្តានទី2អ្នកស្ម័គ្រចិត្តគឺទទួលបានដូចទី1ដែរគ្រាន់តែមិនមានប្រាក់លើកទឹកចិត្តនោះទេនិងសន្តានទី3អ្នកស្ម័គ្រចិត្តទទួលបានការអប់រំបណ្ដុះបណ្ដាលវិញ្ញាបនបត្រសម្ភារបំពាក់និងអាហារក៏ប៉ុន្តែការធ្វើដំណើរយើងនឹងប្រើប្រាស់នៅមធ្យោបាយជាច្រើនដូចជាមធ្យោបាយឡានក្រុងដែលគាត់ធ្វើដំណើរដោយអត់គិតថ្លៃឬក៏គេហៅថាគេនឹងបង្កើតឲ្យមានកិច្ចសហការជាមួយនឹងការដឹកជញ្ជូនឯកជនឧទាហរណ៍ថា Pass App ចឹងគឺ Pass App មកម្ពិញនឹងទាំងអស់ឲ្យតែអ្នកណាដែលមាន Pass អ្នកស្ម័គ្រចិត្តទៅពាក់អង្គហ្នឹងគេអត់យកលុយទេក្នុងពេលអំឡុងហ្នឹងគាត់ជិះទៅណាក៏បានដែរមានតាគេហៅ ID cardការបញ្ជាក់អត្តសញ្ញាណនៅអង្គររបស់គាត់នឹងអាចជីបានហើយអ្នកស្ម័គ្រចិត្តទី3ហ្នឹងទី1ទី2ហ្នឹងក៏អាចមានជាការផ្ដល់នៅមជ្ឈបាយតំណាងដូចជាស៊ីមកាតឬក៏ការប្រើប្រាស់សេវាខលហ្នឹងដោយគិតថ្លៃគាត់ក៏ត្រូវបានការគាំពៀនឹងការគ្រប់គ្រងខាងផ្នែកសុខាភិបាលក៏យើងត្រូវថែរក្សាសុខភាពរបស់គាត់ដែរហើយយើងត្រូវគ្រប់គ្រងគាត់ខាងផ្នែកសន្តិសុខណាត់ណោះដែរអញ្ចឹងបើអ្នកស្ម័គ្រចិត្តរបស់យើងស្នាក់នៅទីណាគឺថាមានកងកម្លាំងរបស់យើងការពារគាត់ទៀតលោកនាងស្ដាប់ជាទីមេត្រីដើម្បីជំរុញការផ្សព្វផ្សាយព្រឹត្តិការណ៍ SEA Games និង ASEAN Para Games នៅឆ្នាំ2023ក៏ដូចជាការរំលឹកដល់ប្រទេសជាសមាជិកដែលត្រៀមខ្លួនចូលរួមប្រកួតទាំង11ប្រទេសនិងអ្នករៀបចំព្រឹត្តិការណ៍រួមទាំងប្រទេសកម្ពុជាយើងផងដែរនោះគណៈកម្មាធិការជាតិរៀបចំព្រឹត្តិការណ៍កីឡា SEA Games នឹងធ្វើយុទ្ធនាការរាប់ថយក្រោយចំនួន500ថ្ងៃនៅថ្ងៃទី20ខែធ្នូឆ្នាំ2021
ខណៈដែលកម្ពុជានឹងធ្វើពិធីបើកជាផ្លូវការក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី32នៅឯពហុកីឡាដ្ឋានមរតកតេជោនៅថ្ងៃទី5ខែឧសភានិងពិធីបិទនៅថ្ងៃទី16ខែឧសភាឆ្នាំ2023នាងខ្ញុំហៀងគុន្ធាវិទ្យុជាតិកម្ពុជាសំពេចសំពេចព្រៀងចូលព្រៀងហើយពួនតែយោជាខ្មែរកាន់តែបងប្អូនសំពេចគំរត់ក្នុងអាភិវឌ្ឍន៍